ចាំមើលគីឡូអឺចាំមើលគីឡូសុបប្រូ ត ចាំមើលគីឡូសុបប្រូ ត1 2 3 1 2អឺសិតតអ្នកអត់ចេះត្រែងយកឲ្យបាន5មើលសំផស្សអូខេតែយកឈ្នះសត្រូវណាគេសត្រូវជាផាតចាំមើលតជាផាបាន4ចាំមើល1 2 2 3បានម៉ានបានម៉ាន ចាហួយបឺតហ្វាហ្វាមានពីរប្រភេទមានបឺតវែង និងបឺតខ្លី ជាពិសេសចាហួយបឺតវែងហ្វាហ្វាមានលេខផ្លែឈើពីរមុខបញ្ចូលគ្នាក្នុងកញ្ចប់តែមួយ បន្ថែមរសជាតិផ្អែមឈ្ងុយក្លិនផ្លែឈើពិតពិតបើបានក្លាសេឲ្យត្រជាក់រឹតតែឆ្ងាញ់ញ៉ាំដោយទំនុកចិត្ត គ្រប់ផលិតផលរបស់ហ្វាហ្វាត្រូវបានផលិតឡើងដោយស្តង់ដារអនាម័យខ្ពស់ហ្វាហ្វាកាន់តែត្រជាក់កាន់តែឆ្ងាញ់ OK hello ថ្ងៃនេះមកមីងនាំកូនកូនមកលេងហ្គេមណាហ្គេមយើងគឺហ្គេម ត្រេះបាល់ ត្រេះបាល់ OK ចឹងយើងត្រេះបាល់ត្រេះដៃក៏បានត្រេះជើងក៏បាន OK តែត្រេះដៃគឺត្រេះបែបនេះណាត្រេះបែបនេះតើណាត្រេះជើងគឺត្រេះបែបនេះអញ្ចឹងបើសិនជាយើងត្រេះណាត្រេះបានមួយបានជាហួយអឺជាហួយវែងក៏បានជាហួយខ្លីក៏បានហ្វាហ្វាមួយតែបើត្រេះបាន2បាន2ត្រេះបាន3បាន3ត្រេះបាន4បាន4តើណាត្រេះបានកាន់តែច្រើនយើងរាប់ចំនួនកាន់តែប៉ុណ្្នឹង OK អត់ OK ត្រេះដៃក៏បានជើងក៏បានតែដៃគឺត្រេះបែបនេះអត់មានមកត្រេះចេះទេណាឬសាអត់មានឲ្យអត់មានត្រេះទៀបទៀបឲ្យមានត្រេះ1 2 3 4 5 6អញ្ចឹងអត់យកទេណាត្រេះរៀងខ្ពស់ខ្ពស់ OK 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 តោះឥឡូវណាគេមុនគេ ញ៉ាំមកវិញ តោះរិសាហ្មងបានរិសាឲ្យរិសាចង់ហុចឲ្យអ្នកណាអ្នកនឹងឡោះ1 2 3 1អើបានតែមួយហ្នឹងឯងចារិសាទទួលបានហ្វាហ្វាមួយកញ្ចប់ អរគុណមក ចាតោះទៀត ញ៉ាំមកវិញ តោះអឺអូនវីតតោះត្រូវដៃឬជើង ដៃ ដៃតោះ1 2 3អើបានតែមួយចប់ហើយចង់បានរង្វាន់ពីម៉ាក់មីងគឺមិនងាយទេតោះហេនតោះ ចាំមើលគីឡូប្រូត្រេះវិញណា តោះចាំមើលហេនវិញណាបងប្អូនអ្នកគ្នាតាមចិត្ត1 2 3 1 2 3 3 OK បាន3កញ្ចប់បានលើសគេដែរតាតោះអ្នកណាតោះមករាតោះតោះមករាយ៉ាមករាជើងមួយអើបានតែមួយសិតតែអ្នកអត់ចេះត្រេះតោះជើងបានជាហួយមួយតោះនិនតោះ ចាំមើលគីឡូអឺចាំមើលគីឡូសុបប្រូ តោះ1 2 3 1 2អើសិតតែអ្នកអត់ចេះត្រេះជើងននបានតែ2ទេជើងបានជាហួយអឺ អត់ជាងហេនទៀតណាហេនបានឡើង3អឺចឹងយើងបានជាហួយអឺនុនបានបានមិញនុន 2 2ចឹងបានជាហួយ2យកវែងក៏បានខ្លីក៏បានតាមចិត្តតោះអឺចេះផាតោះយើងខ្ទាតចេញតោះច្រងខ្ទាតចេញអេបចេញតោះ1 2 3 4 OK ណោះតត់ទៅចូលអូណោះវិញបងប្អូនទាំងគ្នាអញ្ចឹងឥឡូវរកអ្នកឃើញច្រើនឃើញហើយគឺចេះផាបាន4តោះអ្នកណាគេទៀត ខ្ញុំ តោះមកចូលមកសំផស្សតោះសំផស្សយកឲ្យបាន5មើលសំផស្ស OK តែយកឈ្នះសត្រូវណាគេសត្រូវជាផាតោះចាំមើលតោះជាផាបាន4ចាំមើល1 2 3បានប៉ុន្មាន3អីបាន3អីបាន3អញ្ចឹងបានអឺជាហួយវែងក៏បានខ្លីក៏បានយក3អន្ទឿមិនបាច់ឲ្យគេគេចេះយកខ្លួនឯងឯងតោះធីតាធីតាត្រេះកូន មួយមួយដល់បានមួយនឹងអីបើសិតតែនេះអត់ចេះតោះចាប់ផ្ដើមមួយមើលបានតែមួយ ញ៉ាំ តោះអឺយកមួយណាតោះធានីតោះ ញ៉ាំ តោះអឺណៅគេទាយឥឡូវទាយថាធានីបានប៉ុន្មាន ថាមួយ តោះចាប់ផ្ដើម មួយយ៉ាចេះត្រេះជើង 1 2 3អាយ៉ាបាន3ដែរបាន3ដើមតើវិញអ្នកណាគេទៀតអូនបរិយតោះអូនបរិយសង្ឃឹមបានម៉ានសង្ឃឹមបានម៉ានបរិយបានតែមួយចឹងយកមួយឲ្យហើយមិនបាច់ត្រេះទេអន្ទឿមិនអត់ឲ្យបាល់គ្នាយើងមករាបានម៉ានមិញស្លាបបានមួយដែរហ្នឹងតើបរិយតោះ មួយមើលបើដឹងឲ្យខ្លួនឯងបានមួយដែរដែរមិនព្រមយកមួយឲ្យហើយនេះណែយកឲ្យហើយយកមួយតោះតោះតោះអនទឿតោះអនទឿតោះមួយមើលបានមួយហ្នឹងជាប់បាត់ហើយឥឡូវណាគេដែលត្រេះបានច្រើនជាងគេ នោះមិនធ្វើលេលេ តោះឥឡូវឲ្យជាផាត្រេះម្ដងទៀតជាមួយនឹងហេនតោះយកតអ្នកយកតអ្នកបានច្រើនហ្នឹងឯងឲ្យថែមចាំមើលចង់ដឹងពីហ្នឹងបានប៉ុន្មានទៀតតោះតោះ1 2 3ចា1 2 3 4 5បានប៉ុន្មាន 5មួយទៀត ហេនបានប៉ុន្មានណាញ៉ា 5 5ចាំក្តានមក បាន5ដែរ5ទាំងបុកក្បាលហី អត់ទេបោកក្បាលទាំង6 អូខេជាងបាន5តោះចេផាតតែបានលើសហេនបានឈ្នះតោះ 5 1 2 3 4 5 6 7 8 7ឈ្នះដដែលគេបាន7 ខ្ញុំមួយ នុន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 តោះតែលើកនេះឲ្យអឺថែមតាលេងសាក្រោយនេះឲ្យថែមម្នាក់តាពីរកញ្ចប់ឯងទោះឲ្យបានប៉ុន្មានក៏បានពីរដែរនុនមកនុនប្រយ័ត្នបានមួយអត់ឲ្យទេណាតបានត្រឹម5ឡើង 1 2 3បានមែនអូខេតោះបាយបាយបងប្អូនយើងមួយតោះមិនសុំទៀតទេតោះបាយបាយ។